ស្តីអ្នកនរគ្នាខ្ញុំសុភាបានត្រឡប់មកវិញហើយអូខេឥឡូវថ្ងៃនេះមកមានមកហូបថ្មីគឺជាចំណីញ៉ាំលេងដែលមានឈ្មោះថាម៉ាក្រូនីបំពងសុភាបានមកចំណីញ៉ាំលេងងាយស្រួលសម្រាប់ធ្វើមែនតើបងចាំ macaroni គឺគេយកទៅធ្វើជាpasta ដែលជាម្ហូបបែបអ៊ីតាលីហើយសម្រាប់ញ៉ាំថ្ងៃហ្នឹងខ្ញុំយកវាមកធ្វើជាចំណីញ៉ាំលេងដោយយកមកវាបំពងហើយរោយជាមួយនឹងអំបិលហើយវិធីក្នុងការធ្វើគឺងាយស្រួលមែនទែនហើយគ្រឿងផ្សំក៏មានតិចដែរគឺត្រូវការតែ macaroni ហើយនឹងគ្រឿងសម្រាប់រោយពីខាងលើតែប៉ុណ្ណោះ ឥឡូវយើងមកចាប់ដើមធ្វើទាំងអស់គ្នានេះគឺជាគ្រឿងផ្សំសំខាន់សម្រាប់ការធ្វើម៉ាការ៉ូនីបំពងរបស់ខ្ញុំនិយាយទៅមានតែម៉ាការ៉ូនីហើយនឹងមួយទៀតគេហៅហ្វាហ៊ីតាស៊ីសនីងអានឹងសម្រាប់រោយពីលើម៉ាការ៉ូនីពេលដែលយើងបំពងរួចហើយម៉ាការ៉ូនីថ្ងៃហ្នឹងគឺខ្ញុំប្រើម៉ាក់នេះ និយាយទៅអានឹងគឺផលិតផលរបស់ប្រទេសវៀតណាមបើសិនជាអ្នកនរគ្នាមានម៉ាក់ផ្សេងក៏អាចប្រើបានដែរហើយវាមានដុំវាជាតូចៗក៏មានធំក៏មានដែរម៉ាការ៉ូនីហ្នឹងហើយសម្រាប់អំបិលរោយពីខាងលើហ្នឹងគឺខ្ញុំប្រើគេហៅថា fajita seasoning បានតែសុខខ្មែរអត់មានទេយើងអាចប្រើជាលក្ខណៈអំបិលរែកលាយជាមួយនឹងម្សៅខ្ទឹមក៏បានដែរនិយាយទៅរសជាតិរបស់វាគឺផ្អែមផ្អែមគ្នា โอเคឥឡូវយើងមកចាប់តាមបំពងទាំងអស់គ្នាក្នុងឆ្នាំនឹងគឺខ្ញុំបានដាក់ប្រេងឆាចូលទុកឲ្យវាក្តៅហើយបាននឹងដាក់ម៉ាការ៉ូនីចូលឥឡូវខ្លាញ់ចាប់ដើមក្តៅហើយខ្ញុំនឹងដាក់ម៉ាការ៉ូនីចូល ដោយសារម៉ាការ៉ូនីនឹងវាហឹងហើយវាធ្ងន់អញ្ចឹងពេលដាក់ចូលទៅវាអត់ឃើញពុះអីច្រើនទេប៉ុន្តែយើងត្រូវអាសាកូវាតើអត់កូវាទេវាបំពងទៅវាចង់និយាយថាវាឆ្អិនតែម្ខាងណាវាអត់ពុះស្មើគ្នាទេអញ្ចឹងយើងអាសាកូវាខ្ញុំគិតថារយៈពេលនៃការចម្អិនរបស់ខ្ញុំគឺខ្ញុំប្រើពេលប្រហែល 1 ទី ឬមួយក៏អ្នកនរគ្នាប្រើភ្លើងខុសពីខ្ញុំអានឹងអាចមើលតាមសភាពជាក់ស្ដែងងាយស្រួលចំណាំម៉ាការ៉ូនីនឹងនៅពេលដែលវាឆ្អិនគឺវាអណ្ដែតឡើងលើហើយពណ៌វាសស្រស់រៀងវាទៅរៀងពកពកតិចតិចអានឹងបានន័យថាវាឆ្អិនហើយ ដល់កន្លែងនេះអ្នកនរគ្នាឃើញម៉ាការ៉ូនីនឹងដាច់ឡើងបានន័យថាវាចាប់ផ្ដើមឆ្អិនហើយប៉ុន្តែខ្ញុំទុកវាឲ្យរៀងយូរបន្តិចដើម្បីឲ្យវាមើលទៅ golden brown យើងអាសាយកចង្កឹះមកកូរវាទៅដើម្បីឲ្យវាពណ៌វាស្មើគ្នាសព្វល្អនិយាយទៅវាបំពងទៅវាជួនកាលចឹងវាអត់ស្មើគ្នាព្រោះដោយសារដូចខ្ញុំបញ្ជាក់ខាងដើមអញ្ចឹងម៉ាការ៉ូនីវារៀងធ្ងន់
chúng ta thờ xa cô về thì tần chân tới vì mơ tới có hôm đồng đồng. Ok, lời khi nhóm chạp đàm xong việc chanh mà hỏi. Hai ở khi nhóm tạo viên nơi khăn ông ở chan mối đã thuộc cho mối nâng cả đá đàm bay gọi viên bớt cho khăn lành dần. Lần này macaroni bông bột bông khiêm bàn rồi rồi hai mớ tình nồng mềm tan mỏng tèn po tèn ai hai lần sủi khi nhau mỏng đã xanh trên đặt đặc lý bàn xả bông phơi nhắm đang đăng ký rủ chết ở bảo vi này. ឥឡូវនេះគឺខ្ញុំនឹងយកគ្រឿងមករោយពីលើម៉ាការ៉ូនីបំពងហ្នឹងនិយាយតែខ្ញុំប្រើគ្រឿងប្រភេទនេះបើសិនជាអ្នកនរគ្នាមានគ្រឿងអីលីផ្សេងគ្នាពីខ្ញុំក៏អាចប្រើបានដូចគ្នាដែរអ្នកខ្លះគាត់ដាក់មកធៀងមានម្ទេសហឹរៗតិចៗចឹងណាប៉ុន្តែសម្រាប់ខ្ញុំខ្ញុំប្រើគ្រឿងនេះវាដូចអំបិលម្រេចអញ្ចឹងខ្ញុំយកវាមករោយៗពីលើមកនិយាយតែតែប៉ុណ្្នឹងឯងគឺយើងអាចញ៉ាំបានហើយ. Suối chân chuộng mọt mềm tên mong tạm ban nhằm môi hay cứ lần là trong nhằm môi tiện môi hai môi tiện mong. ចំណាយដល់នេះស្រួលសម្រាប់ធ្វើមែនតើមកអរគុណបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលតាមដានទស្សនាវីដេអូរបស់ខ្ញុំសូមកុំភ្លេចជួយ Like Subscribe Channel របស់ខ្ញុំផងសូមអរគុណសូមជម្រាបលាបាយបាយ.